កីឡាករនេះព្រះរាជាណាចក្រកម្ពុជាមានវ័យ26ឆ្នាំកម្ពស់1ម៉ែត្រ67ទម្ងន់65គីឡូក្រាមគឺមានស្រុកកំណើតនៅភូមិជើងឯកសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញប្រវត្តិនៃការប្រកួតរបស់កីឡាករមង្គលក្រហមបានចំនួន82លើកឈ្នះ66លើកចាញ់14លើកនិងស្មើ2លើកលោកព្រួលគូប្រកួតឲ្យសន្លប់បោះបង់ចោលការប្រកួតនៅលើសង្វៀនបានចំនួន20លើកនៅក្នុងការប្រកួតដណ្ដើមខ្សែក្រវាត់ទីប្រកួតកន្លងមកនេះលើកទី1គេឈ្នះដោយស្វ័យប្រវត្តិលើកទី2ឈ្នះបន្ទុកកីឡាករភេងនាំអេកគេបង្ហាត់នៅក្នុងក្លឹបកីឡាបដាល់រាជសីខេត្តរតនគិរីគ្រូបង្វឹកគឺលោកម៉ាក់សុខនសូមស្វាគមន៍និងណែនាំឲ្យលោកស្រីអ្នកនាងកញ្ញាបានស្គាល់អ្នកប្រដាល់ជង្គង់ពិឃាតកែងប្រិចប្រលឹងហងសុភីកីឡាករនៃព្រះរាជាណាចក្រថៃគឺមានវ័យ22ឆ្នាំកម្ពស់1ម៉ែត្រ70ទម្ងន់65គីឡូក្រាមដូចគ្នាលោកធ្វើការប្រកួតបានចំនួន80លើកឈ្នះ64លើកចាញ់15លើកនិងស្មើ1លើកលោកប្រដូគូប្រកួតឲ្យសន្លប់បោះបង់ចោលការប្រកួតនៅលើសង្វៀនបានចំនួន14លើកក្នុងការប្រកួតដណ្ដើមខ្សែក្រវាត់ពីប្រកួតកន្លងមកនេះលើកទី1ឈ្នះជឹមចត្រានៅក្នុងទឹកទី4លើកទី2ចាញ់បន្ទុកកីឡាករជាសំនៀងគេមាន4បន្ទុកនៅក្នុងដៃដឹកនាំដោយលោកថៃអ៊ូសូមស្វាគមន៍និងណែនាំឲ្យលោកស្រីអ្នកនាងកញ្ញាបានស្គាល់អ្នកប្រដាល់ជង្គង់ពិឃាតកងកងវ៉ាគុណបាលើកទី3របស់កីឡាករមឺនទឹកហុយទី1បាទក៏ដូចជាសំនៀងហើយទីប្រកួតបរាជ័យទាំងពីរប្រកួតបាទអញ្ចឹងទើបតែមានពីរបន្ទុកនៅក្នុងដៃតែប៉ុណ្ណោះទី1បាទចំនួនបាទក្នុងតំណែងប្រកួតបាទវិលជុំតន្សំបន្ទុកលើកទី3របស់កីឡាករទាំងពីរអង្គភាពបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមកពីក្លឹបរាជសីខេត្តរតនគិរីបាទកងកាំងបានបាទបង្គោលខៀវបាទកំពូលរបស់គេបាទមើលទៅបំដុំសងគ្នាដែរទេប៉ុន្តែក្នុងប្រវត្តិនេះគឺថា 1.67 សម្រាប់កីឡាករបាទផងសភាពហើយកងកាំងបាន 1.7 បាទគុកគ្នា3សង់ទីម៉ែត្រអញ្ចឹងដល់យើងមើលផ្ទាល់អញ្ចឹងដូចបំដុំសងគ្នាគុកត្រូវគ្នាតិចតួចបាទមកជើងស្ដាំរបស់កងកាំងបានហើយសូមចារូបភាពនៃការប្រកួតនេះជូនដល់អ្នកម្ដាយបាទទីគោរពស្រឡាញ់ក្នុងគុំគោះហើយជាពិសេសសម្រាប់ចារជូនដល់មីម៉ាប់បាទរាជលេខការទស្សនាមិនដែលខានទេអ្នកម្ដាយជាមួយនឹងមីហើយជាពិសេសបាទក៏សូមចារជូនដល់បងប្អូនជនរួមជាតិទាំងអស់បាទដែលកំពុងតាមដានទស្សនាតាមកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍បាទក៏ដូចជាតាមដានស្ដាប់តាមរលកវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz បាទអត់មានទូរទស្សន៍មើលក៏អាចស្ដាប់បានបាទតាមរលកវិទ្យុដែរបាទអញ្ចឹងអត់មានបញ្ហាអីទេគាត់ប្រមុខស្មងជើងតែម្ដងខែមកយើងទៀតអែវិញ5សងទៅវិញដែរកងតាមបានមិនឲ្យចាញ់ផងសភាពទេមានទៅមានមកអីចឹងទៅវាល្អមើលបន្តិចដែរអានេះគាត់នឹងជាការស្ទាបស្ទង់ដល់ហើយទេបាទមិនទាន់បាទប្រើប្រាស់កម្លាំងអស់ពីលទ្ធភាពដល់ហើយបាទកម្លាំងគេថាប្រើមកភាកទុកមកភាកបាទសម្រាប់ធ្វើការប្រកួតទឹកទី2ទី3ទី4និងទី5ទឹកទី1បាទគេថាប្រើរបៀបគេថាសន្សំសំចៃព្រោះមរយៈនេះអាចថាមិនបានហាត់មិនបានរៀនក៏មិនដឹងយើងមិនដឹងព្រោះថាឱកាសព្រះរាជពិធីបុណ្យទូបណ្ដែតប្រទីបអអំបុកព្រះខែ3ថ្ងៃគឺដល់ដល់3ថ្ងៃអាចបានហាត់បាទដល់ឡើងវ័យបាទកម្លាំងគឺត្រុតតាមនឹងដែរលោកស្រាំញ៉ៃក៏មិនធំជំពងឆ្វេងថែមមកជំពងទៀតកងកាំងបានកងសភាពកាំងបានកាំងបានរញរញដល់ហើយផងសភាពបាទប្រាស់ខ្លួនគេទៅបាទលើតា2អត់ស្វ័យទឹកទី1បាទបានសម្បត្តិមហាសាលមាននៅក្នុងកំពង់បាលីប្លែកមកយកនៅទីនេះបាលីប្លែកពិភពអាចារ្យរស់ខ្មៅដ៏អស្ចារ្យបាទបងប្អូនទស្សនិកជនទាំងអស់បាទបងប្អូនទស្សនាទឹកទី2បាទជំនួបនៃការប្រកួតវិលជុំលើកទី3សន្សំពិន្ទុរបស់កីឡាករទាំងពីរបាទប្រកួតក្រុមផងសភាពកីឡាករមកពីក្លឹប
បាទរៀនជាសិស្សខេត្តរតនគិរីកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវកងកាំងវ៉ាន់កីឡាករនៃព្រះរាជាណាចក្រថៃចាប់ជើងជាប់ហើយកណ្ដាប់ដៃវាយប្រូបាទកែងញុលជើងទល់បាទអាយ៉ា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 លោកអាយ៉ាកណ្ដាលបាទទៅស្កាត់ញែកមួយបែកនេះគឺជាការជួបគ្នានៅក្នុងទឹកទី2ហើយកំពុងចាប់ផ្ដើមបញ្ចេញបារាៗទៀតហើយលើកនេះលែងសន្សំហើយបាទកំពុងបាទរង្វាន់ជើងស្ដាប់បោះឆ្វេងនឹងជុំទៀតទៅលើបាទផងសុភាពផងសុភាពកំពុងតែលូកដៃរកឱកាសក្នុងការប្រើកែងក៏ប៉ុន្តែយើងឃើញហើយបងខាងបានដៃរបស់គេគឺទឹកដៃរបស់បាទផងសុភាពជាប់មិនឲ្យបាទលូកចូលបានទេការប្រើបាទដៃទុបតាពីគឺជាកតាបកិច្ចមួយសំខាន់ណាស់សម្រាប់បាទគូប្រកួតមួយមួយបាទដែលត្រូវការពៀកខ្លួនកែងយូរទឹកកែងចងវិញដែរអូហូយជុំគុំក្រាំរុញអឹបយ៉ាងណាស់ជាយាកទៀងជុំគុំឆ្វេងរបស់កណ្ដាលកផងសុភាពថែមជុំគុំវាស្ដាំរបស់កងកាំងវ៉ាន់រុញអឹបជាមួយនឹងខ្សែរេងហើយក៏ត្រូវបានលោកអាញាកណ្ដាលបាទគាត់អញ្ជើញអ្នកទាំងពីរនេះមកអាយ៉ាពីររលដួលទៅទៀតលោកអាញាកណ្ដាលគាត់ឆ្វេងមកជើងកាប់ចានឡើងទៅលើផងសុភាពធាក់មកជើងតងវិញទៀតមកលើខ្សែរេងអត់បញ្ហាដូចជាគេហៅថាមានចំណុចមួយមួយពីក្រោយបាទគាត់ទឹកបាទចំហរបស់អ្នកទាំងពីរជំទង់បាទត្រូវបានលោកអាញាកដាលគាត់បបាយទៀតលេខបាទពុកម៉ែបងប្អូនឱកាសជួបជុំក្រុមគ្រួសារជាមួយរបស់បាលីប្លែកគាត់កណ្ដាប់ដៃវាយព្រោកណ្ដាប់ដៃស្ដាំសងទៅវិញមុខឯងមួយសងបោះជុំឆ្វេងអង្គសុភាពនៅតែមានឱកាសជុំថែមទៀតកងកាំងវ៉ាន់នៅពេលនេះអូយសុភាពសុភាពឯងត្រូវទៅមុខកងកាំងវ៉ាន់3 4កែជុំជុំតាមថែមជុំគុំឆ្វេងវិញម្ដងជុំគុំឆ្វេងលើគល់ឯងរុំជុំក្រាំជុំគុំក្រាំសងទល់នៅនឹងឯងរបស់អង្គសុភាពត្រូវបានលោកអាញាកណ្ដាលរុញអស់ហើយក៏រត់កាត់ទៅមុខបញ្ញៃសម្បាយក្លៀមបានដើរត្រឹកប្រជារៀងខ្លួនហើយសុភាពចាប់ផ្ដើមគេហៅថាសន្ធប់យកបន្ទុកធាក់មកជើងលុះស្ដាំដៃមកវិញកងកាំងវ៉ាន់យើងនៅតែចូលយ៉ាងកាំងវ៉ាន់ថយតាមលក្ខណៈយ៉ាងគេកណ្ដាប់ដៃកែទុកទៅជុំឆ្វេងបាត់តែមទៅទៀតអោពុះកែងក្រាត់ណាស់ហើយមកកែងទៀតក៏បានហើយលោកអាញាកណ្ដាលបាទពុះបាទក្រងពីក្រោយហើយក៏ញ៉ៃបំបែកបវលខ្លួនបានលឿនតិចកងសុភាពដើរចូលទៅតែម្ដងកាំងបានថយតែមើលណាបាញ់ចេញមុនពួក5លុក5 3 5 1 2គឺកែង5លើទៅគុំវិញថែមគុំទៅមិនរួចកែងមុខកងសុភាពកងបានគុំ5 5លុកគុំតវិញចប់ទឹកទី2គឺជាការប្រកួតលើកទី3បានន័យថាកីឡាករកម្ពុជាយើងមួយរូបត្រូវប៉ះជាមួយនឹងកីឡាករថៃ4រូបហើយកីឡាករថៃមួយរូបក៏ត្រូវប៉ះជាមួយនឹងកីឡាករកម្ពុជាយើងទាំង4រូបដែរចឹងអ្នកដែលឆ្លងកាត់ការប្រកួត4ប្រកួតហ្នឹងមានបន្ទុកខ្ពស់ជាងគេនៅក្នុងពូល A ក្នុងចំណោមកីឡាករកម្ពុជាយើងបាទត្រូវឈានទៅប្រកួតជាមួយនឹងអ្នកដែលមានបន្ទុកខ្ពស់ជាងគេនៅក្នុងពូល B បាទក្នុងចំណោមកីឡាករថៃបាទ4រូបបាទដើម្បីយកជើងឯកតែម្ដងបាទឥឡូវនេះការប្រកួតបានឈានចូលដល់ទឹកទី3ហើយនៃការជួបគ្នានៅក្នុងតំណែងគូដណ្ដើមខ្សែក្រវ៉ាត់ប្រកួតបាទវិលជុំសង្កំបន្ទុកបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាផងសុភាពបាទបង្គោលជឿកងតាមបានបាទកីឡាករនៃព្រះរាជាណាចក្រថៃមកជើងទៅមកជើងមកទៅក្នុងដៃជួយ5តែមសូត្រ5មួយដៃមកវិញបាទអោបបោះជើង5 5ចូលជង្គង់ឆ្វេងវាជង្គង់បំរុងថែមទៅហើយក៏ប៉ុន្តែត្រូវបានលោកអាញាកណ្ដាលលោកពុះខ្នងហើយក៏ញែកបបែកបាទសូមថ្លែងនៃការកោតសរសើរបាទនឹងថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅបាទចំពោះអ្នកណាយដែលបានជួយពេលទំនេរតិចតួចជ្រាលស្ដាងបាទតាមដានទស្សនាមណ្ដាលឋានហើយជាពិសេសនឹងសូមការដែលនឹងលឹកជូនដល់មីម៉ាប់ជាពិសេសផងដែរបាទសត្វតែជាបាទហៅថាទស្សនិកជនបាទមើលជាប្រចាំបាទដែលឋានទេយ៉ាងជូនពរអ្នកណាយមានសុខភាពល្អជួយជ័យគ្រប់ភារកិច្ចការងារបាទតៅនេះរាយមើលមើលទឹកស្ដាំអូចូលដល់គេធ្វើបាល់សាក់ដល់នេះផងសុភាពរៀបទៅហើយរៀបចូលទៅទៀតហើយយោធាលើកជើងទល់ដៃគ្រីបតកមកហើយមើលមើលទៅរួចអត់ជង្គង់ចូលដល់ទេអូយយោកែងស្ដាំរបស់កីឡាករផងសុភាពទៅលើបាទកងកាំងបានរៀបចូលកាំងបានឈរត្រឹមកម្លាំងមើលទៅទៀតហើយនេះបណ្ដប់ដៃវៃញេបាទគុំការពារជង្គង់ថែមទៀតផងសុភាពអាយ៉ាបោះជង្គង់តមកជង្គង់វិញកងកាំងបានលុបដាក់ដៃបោះជង្គង់ឆ្វេងសងជង្គង់ឆ្វេងរបស់កងកាំងបានទៀតចាប់កាច់ជង្គង់ផងសុភាពបាទជង្គង់វិញ
រយៈនេះឃើញថាបងប្អូនយើងក៏មានការនឿយហត់ដែរបាទព្រោះថានៅក្នុងឱកាសព្រះរាជពិធីបុណ្យអំពូកអមបុកជាប្រខែ3ថ្ងៃនេះបាទបងប្អូនមួយចំនួននៅក៏គាត់បាទទៅតាមកំសាន្តទៅតាមរមណីយដ្ឋាននានានៅតាមបណ្ដាខេត្តក្រុងនៅទូទាំងប្រទេសជាអ្នកកម្ពុជាយើងបាទកំពុងឆ្វេងអូយលើកទឹកទឹកសំឡេងក៏ក្រើកពេញទីសង្វៀនយើងលេងបាទไปกระทำอัพเรียนประทอยได้เด็ดตรวจกรองปีเจิงลูกกรรมมาได้เด็ดบอกมาตะกุนเทรนโปรขนาดใดกรรมรอกระกอบของเดือดโตจากเวรไทยลูกกรรมโตต้องหาตะกุนเทรนรอกระกอบของทางการขนาดใดบอกของเดือดโตขนาดตุ้งกันหาอะไรมาเถอะไอ้ของทางการอะไรได้ตะกุนแต่ได้จุกเอาผัวมาดามตรุงไอ้ก็ยกไหนหมดตรุงเลือดล้างจะมาเพิ่มអញ្ញាកណាបារាប់ដល់បំបីទៅហើយបាទឥឡូវនេះអត់អីទេបាទកងកាំងបាននឹងងក់ក្បាលយ៉ាងសង្ហាបាទព្រោះថាអាចបន្តការប្រកួតកាលប៉ុណ្ណាទឹកទី3បានបញ្ចប់បាត់ទៅហើយយើងនឹងរកចាំទឹកបន្តនៅទឹកទី4ការប្រកួតវិលជុំសន្សំពិន្ទុបាទលើកទី3របស់កីឡាករទាំងពីរអង្គភាពបង្គើក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាកងកាំងបានបាទបង្គើជាវកីឡាករនៃព្រះរាជាណាចក្រថៃកងទៅមកបាទមួយជើងលោក5ម្ដៃធំមកវិញហើយបណ្ដាប់តែ5 3ទីមួយកែកបាត់មួយចូលវិញទៅក្នុងក្រាមរបស់បាទផងសភាពកែងរុញទឹកមកលើក្រាកើមយ៉ាយ៉ាងណាលបាទចូលទាំងបថុយប្រធានបាទញែកបំបែកគាត់ក្រោមប្រហែលអូយមួយជើង5បាទទៅវិញកងកងបានទៀតនៅទីមតើសំដៅកងកងបានធាក់ទប់តែយើងតាកប្រើជើងខ្លីទេមកជើងទៀតចាប់អោបកែងមួយទឹកជុំផងទៅវិញលុបវិញបាច់ស្ដាំបាទអោបចាប់កាច់ជុំគុំក្រាមរបស់ផងសភាពសភាពព្រោះអែមគុំក្រាមទៅគុំទៀតកែងរបស់សភាពអូស្នាបោបាទបុកបានដែរសម្រាប់សភាពឲ្យតែមានឱកាសមានចន្លោះកែងរបស់គេបីផ្លាច់ផ្លាច់ព្រាមរត់ក្រោមរបស់ស្នងនៅបរិយាកងកាំងបានអត់មានបាទថយទេមានតែមុខបាទកងក្រាំក្រាំក្រាំរបស់ផងរៀបទួនទួនគុំឆ្វេងមួយម្ដងទុកក្រាំនៅកងសងក្រាំក្រាំក្រាំរបស់ផងរៀបទៀតទុកបានមួយសងបានពីរបីវិញមកផងរៀបបាទកងរហ័សប៉ះបាទអាចថានេះដំណាប់ដៃជួយក្រាំល្អវាជើងបាទតែទុនល្អណាស់បាទទុកក្រាំមួយក្រាំផងបីថាបន្តមុខផែននេះអូយមួយដៃចូលល្អណាស់ជុំវែងរបស់បងកាំងបានរូបកែងមួយជុំគុំវែងបងកាំងបានបងសភាពជុំគុំវែងនៅក្នុងសងវិញបងកាំងបានលើកជើងទល់អាយ៉ាកណ្ដាលបាទគោះក្រងបាទហើយគោះស្មារបស់កីឡាករកងកងបានបាទញ៉ៃបំបែកបាទអធិស្ឋៃបាទពីសំណាក់ពុកម៉ែបងប្អូនបាទដែលកំពុងតាមដានទស្សនាតាមវិទ្យុនៃការផ្សាយផ្ទាល់បើសិនជាការធ្វើអត្ថាធិប្បាយរបស់ខ្ញុំមានការលើកលែងខុសឆ្គងក៏សូមខន្តីអ្វីទោសបាទព្រោះថាលឿនណាស់ញាប់ណាស់បាទអញ្ចឹងបើសិនជាការធ្វើអត្ថាធិប្បាយបាទភ្លាត់ឬក៏ខុសឆ្គងត្រង់ចំណុចណាមួយនោះក៏សូមលើកលែងអធិស្ឋៃអីយ៉ូយអីយ៉ូយអីយ៉ូយពីដៃកែងបាត់ទៅទៀតអូហូទៅក្នុងរបៀបនៅទីជាប្រូជាបានណែណែណែបាទជុំលើក្រាស់ខ្លះអូតែការបាត់ទៀតហើយអញ្ញាកណារាប់បាទមកលើកទៀតអូបញ្ឈប់ការប្រកួតតែម្ដងដោយមើលទៅហាក់ប្រូជាធន់ក៏បែកបាទកណារខ្លះតែម្ដងបាទមកជុំបាញ់មិនយេធ្វើឲ្យបាទកងកាំងបាត់ដាច់ការហើយក៏ត្រូវបញ្ឈប់ការប្រកួតត្រឹមទឹកទី4បាទក្នុងបាទបោលូកម្ដាយហើយខែម្ដាយទៀតនេះដាច់ងាមកទៅជាមួយនឹងបាក់តែរិញកែងនេះអុកមកជាមួយអូលោកហើយលោករុនរៀលបាទណាបាយនឹងបាយកែងនឹងទេបាទជង្គង់ចុងក្រោយនេះមុខមកលើបាទឆ្នាំជំនីហើយក៏មួយជង្គង់ទៀតបាទចូលកន្លែងចាស់ហើយតណែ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 ណបាទគុំក្បាលជង្គង់ទុកមកលើថ្ងាសរបស់កីឡាករព្រោះថាចុះមកទាំងវេទនាអញ្ចឹងលទ្ធផលគឺខំសភាបាទឈ្នះកងកាំងបានដោយកងកាំង